បើកដៃឲ្យឈ្មោះឈើចូលកាត់ដោយស្រីទាំងម្ដងមិញយើងចេញពីការសាងសង់ស្ពានយើងទៅមើលព័ត៌មានទី5បាទសូមរូបភាពគឺខាងមន្ត្រីស្នាក់ការបរិស្ថានកំពតកោយកំពុងបើកដៃឲ្យឈ្មោះបាត់កាត់ឈើដោយសេរីនៅព្រៃឡង់តែម្ដងដែលធ្លាប់បានជម្រាបជូនបងប្អូនពីមុនហើយថាព្រៃឡង់គឺជាព្រៃមួយដែលធំបាទលាតសន្ធឹងគឺ5ខេត្តឯណោះប៉ុន្តែឥឡូវនេះមិនដឹងថាបាទយ៉ាងណាយ៉ាងណីទេដោយសារតែកាប់ស្ទើរតែរាល់ថ្ងៃហើយចែកគ្នាកាប់តែម្ដងខ្លាចនៅពេលដែលអស់ព្រៃទៅអត់មានតែកាប់អត់មានតែលក់ព្រៃឡង់ដែលស្ថិតនៅក្នុងឃុំជ្រោយបន្ទាយត្រូវបានគេដឹងថាជាតំបន់មួយដែលការពារយ៉ាងតឹងរឹងដែលមិនទីបរិស្ថានខេត្តគ្រប់គ្រងដោយលោកឌួងឆៃសវុតនៅក្នុងឃុំបន្ទាយហ្នឹងត្រូវបានគេដឹងថាលោកឌួងឆៃសវុតហ្នឹងប្រធានមន្ទីរបរិស្ថានខេត្តហ្នឹងគាត់ខិតខំការពារណាស់បាទការពារណាស់បាទក្នុងតំបន់នោះផងដែរក៏មានកដាក់ស្នាក់ការឈ្មោះថាកំពតកោដែលគ្រប់គ្រងដោយលោកម្នាក់ឈ្មោះថាវិសាលបាទវិសាលបងប្អូនស្រាប់ឮហើយគាត់នឹងល្បីណាស់រឿងឈើដឹកបាទគ្មានខ្លាចញញើតនរណាទេហើយលោកវិសាលនៅចំពោះផែនការការការពារយ៉ាងតឹងតែងរបស់មន្ត្រីក៏ដូចជាស្នាក់ការកំពតកោនេះផងដែរត្រូវបានបែករឿងអាស្រូវមួយដែលផ្ទុយពីការការពារទៅជានាំគ្នាខົບខិតរួមគំនិតជាមួយនឹងឈ្មោះទៅវិញចឹងការចោតប្រកាន់ពីបងប្អូនប្រជាពលរដ្ឋមកទៅលើបាទលោកឌួងឆៃសវុតមន្ទីរបរិស្ថានបាទគឺជាមន្ត្រីមន្ទីរបរិស្ថានជាមួយនឹងបងប្រុសម្នាក់ឈ្មោះថាវិសាលបាទគឺជាប្រធានណាស្នាក់ការកោយបាទកំពតកោយដែរបាទរួមគ្នាខិតខំគប់ខិតគ្នាជាមួយនឹងឈ្មោះមកដឹកឈើទៅវិញកាប់បំផ្លាញព្រៃឈើទៅវិញនេះបាទតាមសម្ដីរាយការណ៍ពីក្រុមឈ្មោះដែលដឹកឈើបានប្រាប់បាទធិអណ្ដាមថានៅពេលគេអាបានមួយគ្រឿងឬក៏មើលសន្លឹកហើយពេលដឹកចេញត្រូវបងឲ្យបរិស្ថានចាំស្នាក់ការកំពតកុយនេះក្នុងមួយគោយន្តកន្ត្រៃ250,000រៀលបើពុំបងនោះទេគឺមិនអាចដឹកឈើចេញបានឡើយត្រូវចាប់តែម្ដងឬក៏ផាកពិន័យ1,000,000រៀលឯណោះណែបើសិនជាបងប្អូនបានបាទបងលុយឲ្យខាងបងបងវិសាឬក៏បងឌួងឆៃសវុតនឹងអត់អីណាតែតិចតែបងប្អូនចូលកាតហើយបងប្អូនអត់បងគឺចាប់បងប្អូនពីនិច1,000,000រៀលតែម្ដងបាទគឺជារឿងមួយដែលល្អបំផុតបាទកំពុងតែបំផ្លាញឲ្យប្រជាជននេសាទទៅលោកតាំងពីអ្នកតែម្ដងនៅក្នុងទឹកដីបាទសពប្រេកប្រសពនេះផងដែរគេមិនមែនមានតែបាទកម្លាំងបដិឋានប៉ុណ្ណោះទេគឺច្រើនស្ថាប័នណាចម្រោះមានមេប្រៃសេដ្ឋកិច្ចបាទផងដែរអញ្ចឹងមកសិតតែអ្នកតដាក់កុងត្រូលចាំទលុយណាដាក់លើបញ្ជាបងបងទៅឬក៏ដាក់កាងារបាទការពារនំនៅការពារប្រៃឡង់មកព្រោះប្រៃឡង់មកមួយថ្ងៃមួយថ្ងៃមួយឆ្នាំមួយឆ្នាំមួយខែមួយខែកំពុងតែអស់ហើយប៉ុន្តែនៅពេលដែលបញ្ជូនម្នាក់ទៅបាត់ឈឹងបញ្ជូន2អ្នកទៅបាត់ឈឹង3អ្នកទៅបាត់ឈឹងរហូតដល់ឥឡូវនេះក៏នៅតែបាត់ឈឹងណាបាទគឺថាមកគូជិតកន្ត្រៃដឹកឈើគ្មាននរណាយកប្រេងមើលនោះទេជាក់ស្ដែងនៅរសៀលថ្ងៃទី25កុម្ភៈ2017នេះអ្នកងារយើងបានជួបគូជិតកន្ត្រៃដឹកឈើចំនួន5គ្រឿងដែលឈប់សម្រាកដោយខកថ្ងៃមិនហ៊ានបើកបោមកនៅម្ដុំផ្លូវបំបាយចូលតប៉ាល់ចិត្តដីមេឃុំជ្រួយអំពិលឲ្យជ្រួយបន្ទាយត្រូវបានក្រុមម្ចាស់គូជិតប្រាប់ថាជារបស់ទីហ៊ានម្នាក់ឈ្មោះថាបងម៉ួយដែលមានលេខទូរស័ព្ទ088ករេ9212បាទសូមបញ្ជាក់ម្ដងទៀតបើសិនជាបងប្អូនចង់ដឹងថាបាទឈើបាទមិនមែនជារបស់បងប្អូនទេលេខទូរស័ព្ទរបស់គាត់គឺ088ករេ9212បន្តមកអ្នកនិយាយបានរាយការណ៍ពីបទល្មើសនេះជូនលោកបាទអ៊ីងស៊ីណាងនាយផ្នែកព្រៃឈើព្រៃប្រសពតែលោកមិនលើកឡើយបាទក្រោយមកអ្នកភាសាព័ត៌មានបន្តទូរស័ព្ទទៅលោករិទ្ធនាយរងផ្នែកនឹងជាមន្ត្រីមេប្រៃនៅតំបន់នោះលោកថាចាំលោកឲ្យកូនចៅគាត់ទៅមើលនៅតែមិនបានលទ្ធផលអ្វីទេណែបាទអារឿងឲ្យកូនចៅទៅមើលទោះបីគាត់មើលច្រើនហើយតែព្រឹកគាត់មើលច្រើនណាស់ចាបាទទៅមើលឲ្យទៅក្រាបអស់អីគាត់មើលរាប់ឆ្នាំហើយមើលឡើងគាត់ផ្ទះគាត់សាក់ផ្ទះថ្មហើយក៏ដោសិតប្រាំមួយជីគាត់ជីហ្នឹងគាត់មើលច្រើនមិនមើលរហូតដល់មានឡានមានអីជីបាទពិបាកមែនតែម្ដងណាបាទអរគុណអរគុណមែនតែដល់ឡងខឹងសកលតែងតែបាទពងនំនៅព័ត៌មានជាច្រើនជាពិសេសហ្នឹងបត់ល្មើព្រៃឈើដែលនៅខាងក្រចេះហ្នឹងហាក់បីដូចជាបាទកាន់អ្នកផ្សាយកាន់តែច្រើនតែម្ដងមកពិបាកណាដល់ពេលចឹងខ្ញុំក៏ភ័យដែរណាភ័យខ្លាចបន្តិចទៀតហ្នឹងបាទកូនចៅចំនួនក្រោយហ្នឹងអត់មិនដឹងថាបាទនៅណាមានព្រៃនៅណាមានព្រៃចិត្តអស់លេងហ្នឹងណា